សួស្តីបាទកូនកូនបងប្អូនគ្នាយើងបន្តនៅលីមីតរបស់យើងទៀតពាក់ព័ន្ធជាមួយនឹងឥឡូវមិននេះគឺយើងធ្វើអា A ហើយ B ហើយ C ហើយឥឡូវចូលដល់ D ម្ដងអញ្ចឹង D នេះគឺវាមានប្រធានវាគឺលីមីតបាទ x កាត់ចិត្ត0នៃរឺការ៉េ1 bu x ដកនឹង1លើលើ x អញ្ចឹងយើងដឹងហើយចតុទៅមុននឹងធ្វើលីមីតត្រូវមើលរៀងវាសិនអញ្ចឹងយើងដើម្បីមើលរៀងវាបានតោះយើងយកមកចំនួន x កាត់ចិត្ត0អញ្ចឹងវាបែរនេះ0នេះនេះតោះភាគយកនៅក្នុងរឺការ៉េនេះយើងយកមកចំនួនមក0 0 + 1គឺ1អញ្ចឹង1វាចេញពីរឺបាន1អញ្ចឹង1ដក1 0អញ្ចឹងរៀងវាមិនកំណត់គឺ0លើ0អញ្ចឹងនៅពេលដែលយើងឃើញរៀងមិនកំណត់អញ្ចឹងនៅពេលដែលយើងយកទៅចំនួនទៅឃើញថា0លើ0អញ្ចឹងហើយពាក់ព័ន្ធនឹងរឺការ៉េអញ្ចឹងគឺគេត្រូវគុណកន្សោមឆ្លាស់ប៉ុណ្ណឹងណាយើងត្រូវគុណកន្សោមឆ្លាស់របស់វាបាទអញ្ចឹងយើងដឹងហើយយើងធ្លាប់រៀនហើយអញ្ចឹងលីមីតបាទ x កាត់ចិត្ត0បាទឬការ៉េនៃ1បូក x ដក1អញ្ចឹងឆ្លាស់របស់យើងគឺឬការ៉េ1បូក x បូក1ញ៉េយើងគុណកសោមឆ្លាស់នេះនេះញ៉េញ៉េហ្នឹងហើយយើងមានដកយើងគុណដាក់បូកហ្នឹងគេហៅកសោមឆ្លាស់ចែកឲ្យគុណដាក់លើបណ្ណាយើងទៅគុណដាក់ក្រោមប៉ុណ្ណឹងវិញបានមួយខ្លួនណាបាទអញ្ចឹង x កតាហ្នឹងឬការ៉េ1 + x + 1មានន័យថាគុណកាលើបណ្ណាគុណអាក្រោមប៉ុណ្ណឹងមកនៅពេលដែលយើងគុណហើយអានេះនេះអាទាំងអស់នេះវាចូលរូបមន្ត a ការ៉េដល់ b ការ៉េរូបមន្តដែលយើងធ្លាប់រៀនហ្នឹងណាហ្នឹងហើយអញ្ចឹងវាចូលរូបមន្តណាអញ្ចឹងវាទៅជាលីមីត x កាត់ចិត្ត0អានេះតួ a គឺ1 + x លើជាការ៉េហ្នឹងតួ a អញ្ចឹងអាហ្នឹងវាទៅជា a ការ៉េហើយដកតួ B 1អញ្ចឹង1ការ៉េញ៉េអញ្ចឹងអាហ្នឹងអាទាំងអស់ហ្នឹងគឺវាចូលរូបមន្ត A ការ៉េដក B ការ៉េដែលយើងនិយាយគ្នាហ្នឹងញ៉ោអញ្ចឹងយើងមើលថាតួនេះតួ A តួនេះតួ B អញ្ចឹងយើងយកវាមកលើកជាការ៉េមួយមួយចំណាំតោះណាហ្នឹងហើយហើយបានយើងចែកឲ្យចែកឲ្យបាននៃខាងក្រោមនេះអត់អីទេទុកនៅដដែលអត់មានប៉ះអល់ទេញ៉េយើងសរុបតាភាគយកមកតោះលីមីត x កាត់ចិត្ត0អារឺការ៉េនេះជាមួយការ៉េនេះសម្រួលគ្នាអស់បាត់ហើយអញ្ចឹងវានៅសល់1 + x ដក1ការ៉េបានន័យថា1មែនទេបាទ1ការ៉េ1អញ្ចឹង1ដក1នេះអស់ទៀតឃើញទេអញ្ចឹងនៅលើបាទ x តានឹង1 + x + 1ឃើញទេចឹង1ដក1អស់ទៀតហើយអញ្ចឹងវានៅសល់ x លើអានេះបាទ x លើអានឹងអញ្ចឹងអា x ហ្នឹងអា x ហ្នឹងសម្រួលមកអា x នេះអស់ទៀតឃើញទេអញ្ចឹងលទ្ធផលគឺនៅសល់លីមីត x កាត់ចិត្ត0សម្រួលអស់សល់1មិនអញ្ចឹងឬការ៉េនៃ1 + x + 1គូគុណយល់អត់1ដក1អស់ចឹងវានៅសល់ x សម្រួល x នេះមែនទេ x សម្រួល x ចឹងវាយកសល់1ហ្នឹងបាទអញ្ចឹងបន្តមកនៅសល់កន្សោមនេះបាទតែពេលប្រឡងអត់គូសចឹងទេណានេះគាត់ថាយើងគូសដើម្បីពន្យល់ទេពេលប្រឡងយើងអត់អាចទៅគូសចឹងទេយល់ទេគាត់ថានេះលោកគ្រូគូសដើម្បីពន្យល់ថានេះជំនឿនេះវាអស់នេះនេះអស់ចឹងវាយកសល់1តែប៉ុណ្្នឹងទេបាទមែនយើងគូសចឹងទេណានេះគាត់ថាពន្យល់ទេគឺលោកគ្រូគូសកំហមទេគូកហមនឹងបញ្ជាក់ថាលោកគ្រូពយល់ទេបាទតបមកយកសូនមកចំនួនមក1លើយើងអាចដាក់គេដាក់កដាស់ព្រៀងសិនក៏បានដែរចាំចលងចូលបានស្អាតឯកាហ្នឹងហើយតបមកឯកាចិត្តសូនយកសូនមកជួងមកចឹងវាទៅជាបាទនេះសូនណាចឹងវាទៅជា1បូកនឹងសូនហើយបូក1ចឹងលទ្ធផលឃើញបាទអឺឬការ៉េនៅក្នុងរឺការ៉េនេះ1 + 0គឺ1រឺការ៉េនៃ0បើមកនេះថា1 + 0 1រឺការ៉េនៃ1គឺ1អញ្ចឹងអញ្ចឹងទាំងអស់នេះឃើញ1ហ្នឹងនេះ1 + 1 2អញ្ចឹងចំណាយវាឃើញ1លើ2អញ្ចឹងដូច្នេះអា D យើងនេះស្មើនឹង1បាទលើ2ជាចម្លើយចុងក្រោយណាណា
ដល់ចុងក្រោយវាអ្នកឃើញមួយដល់ពីរហ្នឹងហ៎ប៉ុណ្ណេះហ្នឹងហើយអូខេនេះគឺជាចម្លើយរបស់អាឌីដែលពាក់ព័ន្ធនឹងរីករ៉េបាទបាទអញ្ចឹងឃើញប៉ុណ្ណឹងណាហ្នឹងហើយឃើញប៉ុណ្ណឹងហ្នឹងហើយឃើញប៉ុណ្ណឹងណាពីនេះយើងបាទយើងសម្រួលហើយយើងទោះបាត់ទៅឃើញប៉ុណ្ណឹងហើយតបមកយើងអាចធ្វើ E បានណាបាទ E នេះពាក់ព័ន្ធនឹងឬគីបម្ដងបាទឬគីបនៃ x ដក1លើ x ដក1បាទនេះអញ្ចឹងកូនសិស្សណាដែលកាត់នឹងហើយឬក៏ធ្វើនឹងហើយកូនសិស្សអាចធ្វើអា e ទាំងអស់គ្នាបាទណាតោះដល់អ្នកធ្វើអា e នេះមកបាទហ្នឹងហើយធ្វើណាចាប់តាមធ្វើអា eអីនេះគឺពាក់ព័ន្ធនឹងរឹសគីបមែនឬការ៉េដូចនេះយើងអត់អាចគុណកសោមឆ្លាស់បានទេអាអ៊ីនេះបាទពីព្រោះវាជារឹសគីបនេះញ៉េហ្នឹងហើយបាទអញ្ចឹងអ៊ីរបស់យើងនេះពាក់ព័ន្ធនឹងរឹសគីបបាទបាទអញ្ចឹងរឹសគីបឥឡូវយើងយកចំនួនសិនមកឬគីបនៃ1ឃើញ1ឬការ៉េកណ្ដាលឬគីបកណ្ដាលនៃ1យកមកចំនួនមក1បើ1ដល់1 0អាក្រោម1ដល់1 0អញ្ចឹងរៀងវាមិនកំណត់0លើ0ណាតែនេះវាមានទម្រង់នេះទម្រង់ a ដល់ b ឃើញទេអញ្ចឹងកសោបំពេញរបស់វាគឺ a ការ៉េបូក ab បូក b ការ៉េអញ្ចឹងវាចូលរូបមន្តទៅជាa គីបដល់ b គីបញ៉េអានេះគេហៅថាកន្សោមបំពេញគ្រូធ្លាប់បង្រៀនហើយបាទកន្សោមបំពេញដើម្បីឲ្យវាចូលទៅអស់ហ្នឹងចូលរូបមុននេះបាទចូលរូបមុននេះហ្នឹងទៅចាំណាបាទចូលរូបមុនហ្នឹងបាទអញ្ចឹងយើងមាន a ដល់ b អានេះ a នេះ b ហើយយើងបំពេញឲ្យបានតាមហ្នឹងណារួចហើយយើងទៅចូលរូបមុននេះអញ្ចឹងរបៀបធ្វើកសោមបំពេញគេធ្វើអញ្ចឹងអត់ដូចកសោមឆ្លាស់ទេណាកសោមឆ្លាស់វាមានលក្ខណៈងាយជាងបាទអញ្ចឹងយើងមើលឲ្យយល់អានេះ a នេះអានេះអានឹងតំណាងឲ្យ a អានេះតំណាងឲ្យ b អត់ទេហើយយើងបំពេញវាតាមរូបមុននឹងមក a ការ៉េបាទនេះយកតួ a មកលើកជាការ៉េបូក ab យកតួ a គុណតួ b ហើយយកតួ b មកលើកជាការ៉េទៅវាចូល a គីបដល់ b គីបអញ្ចឹងយើងមើលរូបមុននឹងយល់ហើយបានយើងធ្វើបានល្បាត់ហ្នឹងបាទហើយយើងជាយឹមធ្វើឲ្យច្រើនដងបានយើងអាចចេះមិនមែនអត់ចេះហើយធ្វើតែម្ដងពីរដងចេះទេអត់ទេជាយឹមធ្វើច្រើនដងបើវីដេអូវិញយើងមើលច្រើនដងមើលរហូតដល់ចាំមុខគ្រូបាទហ្នឹងហ្នឹងហ្នឹងហើយហ្នឹងសម្រាប់អ្នកខ្សោយអញ្ចឹងវាទៅជាលីមីតបាទ x កាត់ចិត្ត1ចឹង a ដក b នេះទុកនៅដដែលអញ្ចឹងឬគីបនៃ x ដក1នឹង a ដក b ញ៉េទុកនៅដដែលអញ្ចឹងមកយកតួ a នេះបាទឬគីបនៃ x នឹងមកលើកជាការ៉េឃើញទេយើងដាក់ការ៉េវាអញ្ចឹងហើយបានបូកយកនេះគុណនេះអញ្ចឹងវាទៅជាឬគីបនៃ x គុណនឹង1ហើយយក b នឹងមកលើកជាការ៉េគឺ1ការ៉េញ៉េកន្លែងនេះយើងអាចកាត់បានក៏បានដែរនេះឬគីបនៃx នឹងគុណ1វានៅសល់រឹកគីបនៃ x ហើយ1ការ៉េ1អញ្ចឹងថ្លៃនេះយើងអាចកាត់ក៏បានដែរណាអានេះគ្រូទៅសេដើម្បីឲ្យយល់ហើយបានចែកឲ្យបាទចែកឲ្យអាក្រោមនេះ x ដក1ដដែលអញ្ចឹងយើងបំពេញបានេះបានគេថាលើសហើយអញ្ចឹងយើងត្រូវសងគេមកពីបែងវិញចែកពីបែងវិញមកវាទៅជារឹកគីបនៃ x បាទការ៉េបូករឹកគីបនៃ xគុណនឹង1បូក1ការ៉េមានន័យថាកន្សោមបំពេញវាប៉ុណ្ណេះគុណខាងលើប៉ុណ្ណាយើងត្រូវសងខាងក្រោមប៉ុណ្ណឹងយល់ទេប៉ុណ្ណឹងហ្នឹងហើយនេះនេះអញ្ញាហ្នឹងហើយយើងគុណខាងលើប៉ុណ្ណាយើងសងក្រោមប៉ុណ្ណឹងតបមកវាទៅជាលីមីតបាទ x កាត់ចិត្ត1បាទ x កាត់ចិត្ត1ហ្នឹងបាទឥឡូវនេះឥឡូវនេះវាចូលរូបមុននេះហើយនេះអញ្ញាវាចូលរូបមុននេះបាទនេះឃើញវាចូលហ่ะយើងមើលព្រួយរូបបាញ់ណា
ចឹងវាចូលអីវាចូលឫគិតនៃអិចហ្នឹងយកវាមកលើកជាគិតនេះញ៉េះលើកជាគិតញ៉េះតួអានេះយកតួអាហ្នឹងមកលើកជាគិតហើយយកតួបេហ្នឹងមកលើកជាគិតដែរគឺមួយគិតបងអត់អ៊ីងញ៉េះលើចាំក្រោយនេះទុកនៅដដែលមកអិចដក1កតាឬគិតនៃអិចការ៉េបាទបូកចឹងអានេះយើងអាចគុណចូលគ្នាបានបាទគុណទៅវាទៅជារឹកគិតនៃ x អូគុណនឹង1ការ៉េហ្មង1ការ៉េ1ឃើញទេតបមកយើងសម្រួលអាគ្រឹកគិតមួយអាគិតនេះចឹងទៅវាទៅជា limit x កាត់ចិត្ត1ចឹងរឹកគិតសម្រួលទៅសសល់ x ហ៎ប៉ុណ្ណេះគិតសម្រួលមួយរឹកគិតបងបាទរឹកគិតសម្រួលមួយគិតហើយមួយគិតនេះមួយចឹងដក1ឃើញទេមួយគិតមួយហ្នឹងមែនមួយគិត3ទេមួយគិតហ្នឹងបាទមួយគុណមួយមួយគុណមួយ3ដងអញ្ចឹងវាឃើញមួយបាទលើអាក្រោមទៅនៅដដែលបាទឃើញអត់ហ្នឹងហើយដល់ដដែលមកបាទឃើញបាទអញ្ចឹងដល់ពេលដែលយើងត្រូវសម្រួលបាទហ៎ x ដក1មក x ដក1សម្រួលអស់បាទហ៎ចឹងអ្នកនំនេះដឹងហើយក្រោយពីសម្រួលអស់គឺនៅសល់ម៉ានភាគយកមិនសល់មួយបាទហើយយើងយក x កាត់ចិត្ត1នេះមកចំនួនក្នុង x នេះចំនួនមកញ៉េះចំនួនមក x កាត់ចិត្ត1 1ការ៉េ1បញ្ចេញពីគិតមកបាន1អានេះរឹកគិតតែ1 1ដែរញ៉េះហ្នឹងហើយអញ្ចឹងទូទាត់ទៅឃើញ1លើ3បាទអញ្ចឹងចម្លើយចុងក្រោយគឺ a យើងនេះស្មើ1លើ3បាទឃើញអត់បាទអញ្ចឹងរឹកគិតនេះសម្រាប់អ្នកដែលខ្សោយយើងអាចមើលសារចោះសារឡើងណាបាទទោះសិនមើលច្រើនដងបាទមើលច្រើនដងទៅបានយើងយល់បាទអញ្ចឹងទៅឃើញ1លើ3ហើយបាទ1លើ3បាទនឹងអញ្ចឹងគូសមើសាចោះសាឡើងចំពោះរឹកគិតនេះបាទមើលគិតនេះមើលហើយមើលទៀតធ្វើឲ្យធ្វើទៀតស្ដាប់ឲ្យយល់ទៅយើងអាចចេះអារឹកគិតនឹងបានណាព្រោះរឹកគិតវាអត់ដូចរឹកការ៉េទេបាទរឹកការ៉េងាយជាងអញ្ចឹងណាបាទអញ្ចឹងចប់ហើយបាទ B និង E បាទយើងត្រៀមបន្តណាត្រៀមបញ្ចប់